ព្រោះតែជាតិនិងប្រជាជនសម្ដេចតេជោគ្មានទេពាក្យថាហត់នឿយឆ្លងកាត់105សមរភូមិនិងរបួសធ្ងន់5ដងលោកជារដ្ឋីអ្នកនាំពាក្យសម្ដេចតេជោនៅថ្ងៃទី22ខែធ្នូឆ្នាំ2025បានសរសេរសំណេរដ៏មានអត្ថន័យបែបនេះថាព្រោះតែជាតិនិងប្រជាជនសម្ដេចតេជោហ៊ុនសែនគ្មានទេពាក្យថាហត់នឿយឆ្លងកាត់105សមរភូមិនិងរបួសធ្ងន់5ដងលោកជារដ្ឋីបានកត់ត្រាសំខាន់នៃបេសកកម្មរបស់សម្ដេចតេជោក្នុងបុព្វហេតុប្រជាជននិងមាតុភូមិយ៉ាងដូចនេះថានៅថ្ងៃទី20ខែមិថុនាឆ្នាំ1977យកជីវិតជាដើមទុនដើម្បីតស៊ូរំដោះជាតិចេញពីរបបបល្ល័ង្កពូជសាសន៍នៅថ្ងៃទី22ខែតុលាឆ្នាំ1996ធ្វើដំណើរចូលតំបន់ខ្មែរក្រហមដោយយកជីវិតទៅបដូរនឹងសន្តិភាពសម្រាប់កម្ពុជារហូតបញ្ចប់សង្គ្រាមស៊ីវិលបានទាំងស្រុងនៅថ្ងៃទី29ខែធ្នូឆ្នាំ1998ដឹកនាំកម្ពុជាពីគំនរផេះផង់ឲ្យមានការអភិវឌ្ឍកំណើនសេដ្ឋកិច្ចខ្ទង់7%ក្នុងមួយឆ្នាំជាង2ទសវត្សរ៍មុនកូវីដបើតាមលោកជារដ្ឋីបច្ចុប្បន្នសម្ដេចតេជោកំពុងរួមជាមួយនឹងសម្ដេចថាបតីផ្ដល់យុទ្ធសាស្ត្រដល់បណ្ដាញមេទ័ពទប់ទល់ជាមួយនឹងសត្រូវជំពានគ្រប់ពេលដែលជាតិនិងប្រជាជនជួបការលំបាកតែងតែមានវត្តមានរបស់សម្ដេចជានិច្ចជីវិតសម្ដេចជារបស់ជាតិខ្មែរអ្នកនាំពាក្យសម្ដេចតេជោរូបនេះបានគូបញ្ជាក់ថារាល់ពេលប្រចាំការលោកតែងតំណាលឲ្យសហការឬស្ដាប់ពីបទពិសោធន៍ក្នុងភ្លុកភ្លើងសង្គ្រាមនិងដឹកនាំប្រទេសដោយលោកតែងរំលឹកជារឿយៗថាជីវិតហ៊ុនសែនមិនសមបើអាចរស់មកដល់ពេលនេះទេព្រោះឆាកជីវិតវាលំបាកពេកសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាក៏ធ្លាប់មានប្រសាសន៍ថាសម្ដេចមានតែជីវិតប៉ុណ្ណោះធ្វើជាដើមទុនដើម្បីរំដោះជាតិនិងប្រជាជនចេញពីរបបបល្ល័ង្កពូជសាសន៍ប៉ុលពតប្រសិនសម្ដេចស្លាប់ពេលនោះតើនឹងមានអ្វីកើតឡើងនៅពេល45ឆ្នាំកន្លងមកនេះសម្ដេចតេជោយកជីវិតទៅបដូរការរស់រានមានជីវិតរបស់ប្រជាជនយកជីវិតទៅបដូរយកសន្តិភាពតាមរយៈនយោបាយឈ្នះឈ្នះយកអំណាចទៅបដូរជាមួយសន្តិភាពនិងការអភិវឌ្ឍតាមរយៈការផ្ទេរការដឹកនាំពីជំនាន់ចាស់ទៅកាន់ជំនាន់ថ្មីសម្ដេចមានប្រសាសន៍បន្ថែមថាចូលចងចាំថាគ្មានជោគជ័យឬលទ្ធផលណាមួយគ្មានការបង់ថ្លៃឬការលះបង់នោះឡើយ